កំពង់ផែពហុបំណងកំពង់ឆ្នាំងនឹងបើកដំណើរការឆាប់ឆាប់ខណៈបានភ្ជាប់បច្ចេកវិទ្យាទំនើបរួចហើយសូមគោរពជម្រាបសួរពុកម៉ែបងប្អូនកំពង់ផែពហុបំណងនឹងមណ្ឌលភស្តុភារកម្មកំពង់ឆ្នាំងត្រៀមបើកប្រតិបត្តិការដឹកជញ្ជូននិងនាំចេញជាផ្លូវការនាពេលឆាប់ឆាប់ខាងមុខនេះហើយខណៈបានបំពាក់ឧបករណ៍បច្ចេកវិទ្យា STM រួចរាល់នេះបើយោងតាមការចុះពិនិត្យរបស់ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2023កន្លងទៅគម្រោងកំពង់ផែពហុបំណងនេះបានបំពាក់នូវឧបករណ៍បច្ចេកវិទ្យាបញ្ញាសិប្បនិម្មិត AI និងប្រព័ន្ធកត់ត្រារថយន្តដឹកជញ្ជូនដោយស្វ័យប្រវត្តិ Smart Truck Monitoring System ដែលហៅកាត់ថា STM ដែលមានលក្ខណៈងាយស្រួលសម្រាប់គ្រប់គ្រងតាមដាននិងត្រួតពិនិត្យរបាយការណ៍មិនត្រឹមតែប៉ុណ្ណោះប្រព័ន្ធបច្ចេកវិទ្យា Digital នេះមានសមត្ថភាពកត់ត្រានិងគណនាទម្ងន់ទំនិញនិងចេញវិក្កយបត្រដឹកជញ្ជូន QR Code បានភ្លាមៗព្រមទាំងផ្ដល់ជូនរបាយការណ៍យ៉ាងសុក្រិតព្រមទាំងអាចចែករំលែកទិន្នន័យជូនក្រសួងស្ថាប័នពាក់ព័ន្ធតាមរយៈប្រព័ន្ធបច្ចេកវិទ្យារបស់ក្រសួងសាធារណការនិងដឹកជញ្ជូនអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនឯកឧត្តមហៀងសុធិយុទ្ធបានលើកឡើងថាការបំពាក់បច្ចេកវិទ្យាទំនើបនេះអាចគ្រប់គ្រងការថ្លឹងរថយន្តនិងទំនិញកសិផលរ៉ែដែលគ្រប់គ្រងដោយក្រសួងសាធារណការនិងដឹកជញ្ជូនម្យ៉ាងប្រព័ន្ធនេះស្គាល់គ្រប់ទម្រង់ផ្លាកលេខនៅកម្ពុជាមានសមត្ថភាពបូកសរុបរបាយការណ៍ដោយស្វ័យប្រវត្តិជូនគ្រប់ភាគីពាក់ព័ន្ធដែលកំពុងដាក់ឲ្យប្រើប្រាស់ជាមួយផ្លូវល្បឿនលឿននៅកម្ពុជាដោយឡែកឯកឧត្តមទេសរដ្ឋមន្ត្រីបានលើកឡើងបន្ថែមទៀតថាទំនើបកម្មប្រព័ន្ធបច្ចេកវិទ្យា Digital ក្នុងការគ្រប់គ្រងប្រតិបត្តិការដឹកជញ្ជូនទំនិញចូលកំពង់ផែមួយនេះបាននឹងកំពុងនាំមកនូវប្រសិទ្ធភាពការងារកាត់បន្ថយការដឹកជញ្ជូនលើសទម្ងន់កំណត់ដោយច្បាប់ជាពិសេសផ្ដល់នូវតម្លាភាពក្នុងការធ្វើអាជីវកម្មរបស់វិស័យឯកជនលើកស្ទួយសេដ្ឋកិច្ចនិងធានាការគ្រប់គ្រងចំណូលជួនជាតិបានកាន់តែប្រសើរគួររំលឹកដែរថាកំពង់ផែពហុបំណងនិងមជ្ឈមណ្ឌលភស្តុភារកម្មនេះមានទីតាំងស្ថិតនៅភូមិកែងតសុកឃុំកំពង់ហៅស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងធ្វើការអភិវឌ្ឍលើផ្ទៃដីប្រមាណជាង100ហិកតានិងត្រូវបានវិនិយោគដោយក្រុមហ៊ុនឯកជន KLPT Transportation Eco ដោយអភិវឌ្ឍនៅតំបន់នេះគឺរៀបចំជា3ដំណាក់កាលធំធំដែលជំហានទី1ការធ្វើឲ្យដំណើរការអាជីវកម្មជំហានទី2ការរៀបចំឲ្យមានមណ្ឌលសន្និធិប្រេងនិងទី3ការរៀបចំជាកំពង់ផែទេសចរនិងតំបន់សេដ្ឋកិច្ចពិសេសសូមបញ្ជាក់ផងដែរថាការរៀបចំឲ្យមានជាកំពង់ផែនិងមណ្ឌលភស្តុភារកម្មនេះឡើងគឺផ្ដោតសំខាន់លើការដឹកជញ្ជូនតាមផ្លូវគោកនិងផ្លូវទឹកក្នុងប្រទេសព្រមទាំងដឹកជញ្ជូននិងនាំចេញកសិផលពីខេត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់ខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តសៀមរាបនិងខេត្តកំពង់ធំទៅកាន់ទីផ្សារអន្តរជាតិផងដែរសូមអរគុណ។